ឡូវមកដល់ផ្ទះគាត់ហើយបងប្អូនដល់ផ្ទះគាត់ហើយនេះដល់ក្រោមហើយយប់បាត់ហើយម៉ោង 5:06 បាត់ហើយម៉ោង 5:06 នៅម្ដុំកពតបងប្អូនម្ដុំកពតហួសផ្សារតនីបន្តិចនេះគោគាត់នៅក្នុងនេះនៅក្នុងនេះណាតោះឥឡូវយើងទៅមើលខាងនេះតិចមើលហើយឡើងយប់យប់បាត់ហើយមើលហើយមិនដឹងកម្ពស់ប៉ុន្មានទៀតខ្ញុំចាំឲ្យចាំខ្ញុំវាស់បងប្អូនធំគួរសមសម្រាប់គោមួយនេះណា OK. Head north, then make a U-turn. យ៉ាឡុកតិចរៀងវែងបន្តិចសាច់ដល់ហើយចាំមើលខ្ញុំទៅខាងនេះចូលទៅវាស់បងប្អូនចូលទៅវាស់ណាហើយវាស់នេះវាស់តាមទូរស័ព្ទហ្នឹងណា OK. បានគោនេះទៅ30ក្បាលបានណា មើលមើល គោគោស្អាតណាស់ ធំធំតែគោគាត់តោះឥឡូវយើងទៅខាងនេះទាំងអស់គ្នាមកហើយយើងចាប់ផ្ដើមវាស់ជាមួយនឹងខ្ញុំឡើងងឹតឆឹងអូសាច់ដល់ហើយសាច់ដល់ហើយបងប្អូនហើយចាំមើលវាស់ណាកម្ពស់ប៉ុន្មានណានេះធំធំដល់ហើយ OK ឥឡូវខ្ញុំធ្វើការវាស់វាមួយសិន2ទេបងប្អូនកាច់បងប្អូនខ្ញុំវាស់មិញ1ម៉ែត្រ57ណាវាស់តាមទូរស័ព្ទបងប្អូនហើយវាអាចខុសតិចតួចជាមួយនឹងម៉ែត្រទេបងប្អូនហើយសម្រាប់តម្លៃវិញគឺគាត់ OK អញ្ចឹងគឺខ្ញុំស្ដាប់តម្លៃម្ចាស់ដែលគាត់ដាក់សិនណាបងប្អូន OK ខ្ញុំស្ដាប់ 8លានចិត្តអីចាំបង8លានចិត្តបង8លានចិត្ត តម្លៃវិញគឺគាត់ដាក់8លាន7បងប្អូនកាច់2នៅកពតនៅហួសផ្សារតនីបន្តិចនេះសម្រាប់មួយនេះបងប្អូនតែនេះដល់ចិត្តហើយឥឡូវចាំមើលខ្ញុំចូលទៅក្នុងបន្តិចណាចូលទៅក្នុង ខ្ញុំរងហូសាតានេះ នេះបងប្អូនក្រាស់ដល់ហើយក្រាស់ក្រាស់ក្រាស់ដល់ចិត្តហើយក្រាស់ប៉ុន្តែមកថ្ងៃនេះរៀងយប់បន្តិចណាអញ្ចឹងយប់ក៏ខ្ញុំចូលមកបន្តិចដែរហើយ slow មែនតែនសម្រាប់បារមួយនេះបងប្អូននេះបងប្អូនត្រូវការអីអាចតំណតំណងបានចាំខ្ញុំដាក់លេខគាត់ណាបងប្អូនអតាំងភ្លឺប៉ុន្តែជាប់ភ្លៀងបងប្អូនជាប់ភ្លៀងដល់ពេលអញ្ចឹងទៅមកដល់នេះឡើងរៀងយប់បន្តិចហើយហើយសម្រាប់កម្ពស់របស់វាវិញខ្ញុំវាស់ទៅឃើញ1ម៉ែត្រ57វាស់តាមទូរស័ព្ទណាតែបើសាច់វិញគឺនិយាយលេងកើតហើយសម្រាប់សាច់វាមើលមើលអូយដងខ្លួនដល់ចិត្តហើយដងខ្លួន ធំទឹមតែនេះប៉ុណ្ណឹងតែមើលមើលសាច់បងប្អូនយំងាយមានទេគោដែលសាច់បែបហ្នឹងណាមើលមើលសាច់ឡើងស្អាតហ្មងសាច់ឡើងស្អាតដែលថ្លឹងអត់បងហ្នឹងអត់ដែលបងណាឡើងមិនដឹងថាប្រមាណគីឡូឯនេះមើលមើល តោននេះដល់តោន បាទមើលមើលឡើងកាច់ម៉ានទេបងកាច់បងគាត់ថាកាច់2តែកាច់2ឡើងធំដល់ចិត្តហ្នឹង ជុំរក បើនិយាយពីមៀតវិញនេះធំហ่าធំធំមែនតើគាត់ចង់លក់ណាបងប្អូនគាត់ចង់លក់អញ្ចឹងបើសិនជាដូចថាស្រឡាញ់អីគឺអាចតំណតំណងតាមរយៈលេខខ្ញុំដាក់នៅលើនឹងបានឬក៏បងប្អូន chat មកខ្ញុំផ្ទាល់ក៏បានដែរចាំខ្ញុំដាក់លេខគាត់ឲ្យមើលមើលដងខ្លួនគេធំធំដល់ហើយ ហើយថ្ងៃនេះខ្ញុំមកពីរនាក់មកជាមួយបងហ៎នេះម្ចាស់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 មួយតូចនេះអីយ៉ាហេអើមើលធ្វើមុខ អត់ញឹម អត់ញឹមហ្មងខាងខាងផ្ទះគាត់ហើយឥឡូវខ្ញុំក៏ត្រូវទៅវិញដែរបងប្អូនម៉ោង5ជាងចិត្តយប់បាត់ហើយ